ចឹងអនុមោទនាចឹងយើងថ្ងៃនេះថ្ងៃប្រហោះ700ខែមករាឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566 ត្រូវនៅថ្ងៃទី15ខែធ្នូ2022នៅទីសញ្ញាគារស្ថានសប្រមចារីថ្ងៃនេះយើងបានជួបជុំគ្នានៅក្នុងវេលាឱកាសមួយដែលកម្រមានហើយក៏ជាបុណ្យកុសលមួយដ៏ធំធេងសម្រាប់ពួកយើងនៅក្នុងការបំពេញកុសលហើយកុសលធម៌នេះហៅថាពុទ្ធបូជាមហាតេជោការបូជានៅព្រះពុទ្ធដែលមានតេជានុភាពដ៏ធំធេងខ្ពង់ខ្ពស់ប្រសើរដងឧត្តមនៅក្នុងលោកហើយថ្ងៃនេះដែរយើងបានមកជួបជុំនៅក្នុងទីទឹកដីសញ្ញាគារស្ថានសប្រមចារីរបស់យើងទាំងអស់គ្នាហើយថ្ងៃនេះយើងមានព្រះបដិមាអង្គធំដែលយើងបានឃើញទាំងអស់គ្នាបណ្ណាខ្មែរយើងជាទូទៅចំណាំហៅថាព្រះអង្គប្រក់នាគអញ្ចឹងហ៎យាយហើយព្រះអង្គប្រក់នាគហើយព្រះអង្គប្រក់នាគហ្នឹងមានតម្រង់ច្រើនទៅតាមការរចនារបស់ជាងទៅតាមការឆ្លាញ់របស់អ្នកធ្វើហើយមួយទៀតទៅតាមគេថាច្បាប់ក្បួនកំពីព្រោះសំខាន់វាមាន3ប្រភេទការធ្វើទី1ការឆ្លាញ់ចុះចិត្តហើយទី2គឺទឹកដៃជាងហើយទី3គឺក្បួនច្បាប់វប្បធម៌អញ្ចឹងមាន3ផ្នែកហ្នឹងហើយព្រះអង្គដែលនៅចំពោះមុខយើងទាំងអស់គ្នានេះយើងធ្វើតាមក្បួនច្បាប់ផងតាមវប្បធម៌ផងហើយព្រះអង្គនេះយើងធ្វើពីខេត្តសៀមរាបមកហើយយប់មិញបានមកដល់ម៉ោង1ណាម៉ោង1កណ្ដាលរាត្រីហើយបើយើងគិតពីពេលវេលាដែលធ្វើដូចជាច្រើនខែដែរ3ខែណាឌី3ខែក្នុងការដែលឲ្យជាងគេកសាងធ្វើហើយបើយើងគិតពីទីឋានសញ្ញាគារស្ថានសប្រមចារីយើងនេះយើងចាប់ផ្ដើមមកកសាងធ្វើជាទីប្រៃស្ងប់ស្ងាត់ដើម្បីធ្វើសមាធិនេះយើងចាប់ផ្ដើមពីពាក់កណ្ដាលខែ4បានន័យថាចូលឆ្នាំហើយយើងចាប់ផ្ដើមមកកាប់ប្រៃរៀបចំដីដើម្បីមកបំពេញគេហៅថាទីកន្លែងសំខាន់ដើម្បីទុកជាទីសក្ការៈបូជាផងរៀបចំជាទីស្ងប់ស្ងាត់ដើម្បីប្រតិបត្តិធម៌ផងឥឡូវនេះយើងមកដល់ខែ12ខែធ្នូប្រហែលខែពីខែ4មកដល់ខែ4ខែ3គិតទៅខែ4 9ខែយើងគិតថា8ខែចុះណា8ខែពេញបានមកគិតពីពេលវេលាធ្វើមិនបាន8ខែទេណាមិនបាន8ខែទេព្រោះវគ្គមុនយើងមួយខែបាន4ដងណាមួយខែ4ថ្ងៃខែខ្លះបាន6ថ្ងៃខែខ្លះបាន8ថ្ងៃមកន័យថាការងារយើងអត់បានមួយខែពេញទេគ្រាន់តែខែប៉ុន្តែថ្ងៃអត់ពេញទេប៉ុន្តែវគ្គក្រោយនេះពេញវគ្គចុងក្រោយនេះពេញមួយខែវិលមួយខែបើគិតពីសម្រាប់ការងារជាខែសកម្មហ្មងបើនិយាយទៅ3ខែទេបើគិតទៅ4ខែចុះអញ្ចឹងយើងឃើញថាកັບប្រៃ
សម្អាតដីបដោះព្រៃឡើងវិញហើយនឹងរៀបចំនៅសាលសមាធិហើយនឹងទីសំណាក់អាស្រ័យបដិបត្តិធម៌ខ្លះហើយនឹងរៀបចំនៅតួអង្គបដិមាសម្រាប់ទុកតម្កល់គ្រប់បូជាហើយនៅទីសញ្ញាគិស្ថានយើងនេះយើងមានបដិមា2ដែលប្រចាំនៅទីនេះហើយមិនមានបដិមាដតៃច្រើនយកមកទេចាំអាត្មាក៏ដូចជាប្រកាសទូទៅឲ្យថាអ្នកដែលមានសទ្ធាចង់ជាវព្រះឬក៏ចង់យកព្រះមកដាក់អីប្រាប់ឲ្យថាអត់ទទួលទេមិនមែនចិត្តអាក្រក់អីទេប៉ុន្តែចង់និយាយថាតកាណាយើងមានសទ្ធាគ្រប់គ្នាវាសឹងថាទីដីនេះវាទៅជាលែងមានកន្លែងទូលាយហើយវាទៅជាឃ្លាំងទៅវិញអញ្ចឹងបានទីនេះយើងឲ្យមានពពុទ្ធអង្គធំមួយហើយនឹងប្របាទចរិមន្តទី7.1តែប៉ុណ្ណឹងឯងនឹងសម្រាប់គោរពហើយពីរអង្គនេះតំណាងឲ្យជាតិគឺប្របាទចរិមន្តទី7តំណាងឲ្យសាសនាគឺព្រះអង្គប្រោនាគនៅខាងមុខនេះអញ្ចឹងមាន2ហ្នឹងគឺគ្រប់គ្រាន់ហើយណាគ្រប់គ្រាន់ហើយអញ្ចឹងมันត្រូវការអីទៀតទេព្រោះអាត្មាធ្លាប់ដឹងហើយថាតើកាលណាខ្លះគាត់មានសទ្ធាដូចកន្លងមកធ្លាប់មានសិស្សគុណពុទ្ធបរិស័ទខ្លះគាត់ចង់មានសទ្ធាជាវយកមកដាក់នៅទីនេះអញ្ចឹងខ្លះគាត់ចង់ជាវខ្លួនគាត់មកជាគ្រួសារគាត់ប្រមូលក្រុមញាតគាត់មកគាត់ចង់ជាវយកមកដាក់តែម្ដងហើយអាត្មាក៏ត្រេកអរដែរចំពោះសទ្ធាប៉ុន្តែក៏បដិសេធដែរថាមិនទទួលទេបើថាចង់ចូលរួមអានឹងចូលរួមគ្នាចុះសាមគ្គីគ្នាប៉ុន្តែក៏ត្រូវការការធ្វើនៅក្នុងព្រំដែនមួយទៅតាមភាពជាក់លាក់ច្បាស់លាស់ពីការសម្រេចអាត្មាជាអ្នកដែលសម្រេចហើយជាពិសេសតួអង្គពុទ្ធដែលយើងនៅខាងមុខនេះអាត្មាបានសម្រេចហើយការសម្រេចនេះក៏បានចូលរួមភាសានេះមួយ D ហើយនឹងរតនៈតកតងរឿងធ្វើហ្នឹងហើយសំខាន់ព្រះអង្គនេះយើងឃើញថាប្លែកបន្តិចប៉ុន្តែវាមិនជាប្លែកអីទេសម្រាប់យើងមិនធ្លាប់ឃើញយើងគិតថាប្លែកប៉ុន្តែសម្រាប់អ្វីដែលមានហើយវាមិនជាការប្លែកទេធម្មតាអ្វីដែលយើងទើបឃើញថ្មីវាប្លែកហើយបាទអាត្មាចង់មុនអាត្មានិយាយកិច្ចការទូទៅខ្លះរឿងព្រះហ្នឹងចង់ឲ្យឌីមកឡើងមកនិយាយកិច្ចការងារសាងព្រះហ្នឹងបន្តិចហើយព្រះអង្គហ្នឹងនៅទីណាកន្លែងណាឲ្យយាយបានដឹងផងបាទមកនេះមកព្រោះយើងអ្នកទទួលផែនការដើម្បីមើលការខុសត្រូវមកឡើងឈប់នេះមកហើយគេនេះមកដើម្បីបានរៀបចំហើយតកតងរឿងព្រះអង្គនេះតកតងរឿងរចនាបថហើយព្រះអង្គនេះនៅទីណាកន្លែងណាអីតម្រង់ដើមបាច់ម៉េចអីហ្នឹងគឺឲ្យយាយគាត់បានដឹងផងហេមកចូលរួមមកចង់បានសំឡេងតិចបាទបាទឯកគុំព្រះអង្គគ្រូអាចឯកគុំលោកដូនជីតាជីហើយពុកម៉ែមីមីទាំងអស់អាពុទ្ធជ័យតាមពិតបាទអាតាស្មៅនិយាយលៀងមកមិនអរទៅរួចតា
អឺពុទ្ធជ័យមហានាថនេះបើសិនលោកយាយអីនឹងលោកតាធ្លាប់បានចូលរួមហើយនឹងតាមស្ដាប់ live តាមពិតខ្ញុំដឹងពីតាមព្រះអង្គគ្រូលោក live ដែរទេខ្ញុំគាត់ណានិយាយឡើងវិញអឺពុទ្ធជ័យយើងគឺអឺសាងសង់ហើយនឹងតម្កល់នៅប្រាង្គកណ្ដាលប្រាសាទបាយ័នដែលជារាជធានីសម័យអង្គរយើងហៅថាយសោធរបុរៈហើយអឺពុទ្ធជ័យគឺអឺដោយសារតែពេលនោះប្របាទជ័យវរ្ម័នយើងលោកគោរពអឺពុទ្ធសាសនាខ្លាំងបាទប៉ុន្តែយ៉ាងណាក៏លោកអត់ចោលសាសនាផ្សេងផ្សេងដែរប៉ុន្តែអឺលោកសាងរូបនេះដើម្បីជាការគោរពហើយរូបលោកក៏លោកគោរពខ្លាំងបំផុតហើយពុទ្ធជ័យនេះក៏ពេលនោះមានឯកសារខ្លះនិយាយថាអឺលោកសង្ឃគឺដោយសារលោកបានអធិដ្ឋានថាឲ្យអំណាចបុណ្យដែលលោកបានសាងឲ្យជាតិណានោះលោកអាចខ្លាយទៅជាពុទ្ធមួយអង្គដែរអញ្ចឹងហើយបានជាលោកសង្ឃពុទ្ធជ័យដែលប្រភពលោកទម្រង់ប្រហាប្រហែលហ្នឹងប្របាទជ័យបាទអញ្ចឹងខ្ញុំសូមសង្ខេបតែប៉ុណ្ណេះដោយសារតែអឺចង់ឲ្យលោកពីពេលវេលាច្រើនសម្រាប់ព្រះអង្គគ្រូលោកបន្តកម្មវិធីណាបាទបាយអាហើយអាតងរឿងជាងការដើមអីខ្លះខ្លះគឺណាបងចាប់ដើមសាងសង់នេះគឺដើមឡើយដោយបានព្រះអង្គគ្រូលោកផ្ដល់សង្ឃអាវាតលោកមានបតីគេថាពុទ្ធជ័យចង់បានដំបូងគឺលោកមានបតីចង់បានពុទ្ធមួយអង្គដែលតែយកពីដែលយកតាមគំរូណាមួយនៅប្រាសាទបាយ័នដើមឡើយកំណត់ដើមក្រោយពីលោកមានប្រទេសមកយើងខ្ញុំក៏បានពិគ្រោះជាមួយបងប្អូនយើងជាពិសេសបងឧរណៈក៏បានជូនប្រគេនព្រះអង្គ2-3គំរូហើយតាមពិតគំរូដែលព្រះអង្គលោកពេញប្រទេសនេះគឺគំរូនេះតាំងតពីដើមប៉ុន្តែដល់ទៅពេលស្វាយប្រគេនរូបព្រះអង្គគឺយើងមើលទៅហាក់ដូចថាមើលអត់ច្បាស់យើងមើលដូចប្រកេសាលោកមិនអញ្ចឹងទេដូចផ្សេងប៉ុន្តែជាក់ស្ដែងដល់ជាងទៅពិនិត្យមែនទែននៅពេលដែលសម្រាប់យកពុទ្ធជ័យទៅសម្រាប់មែនទែនបានប្រកេសាជាខួចខួចអ្នកស្រុកហៅគូខ្ចៅណាគឺត្រូវតាមប្រតិយដើមហើយនឹងប្រកំណត់ដើមតាំងតពីអើយមកគឺលោកចង់បានបែបនេះដើម្បីឲ្យមានហើយពុទ្ធជ័យបើតាមខ្ញុំដឹងខ្ញុំសួរទៅអ្នកចម្លាក់នេះគឺដែលចម្លងចេញមកពីខេត្តចេញក្រៅខេត្តសៀមរាបទៅមានមួយអង្គនេះទេតែដែលឡែកបើគាត់ទៅពុទ្ធប្រក់នេះច្រើននេះរាប់អត់អស់ទេតែពុទ្ធជ័យអង្គនេះហើយទំហំនេះក៏មានតែមួយដែរដែលចម្លងចេញអឺរូបដើមរបស់ពុទ្ធជ័យគឺកម្ពស់ពីបាតដីរហូតដល់មុខនេះកម្ពស់3ម៉ែត្រ6តឹកបាទហើយថ្មច្រើនដុំថ្មបន្តិចបន្តបន្តិចបន្តចូលគ្នាហើយរូបដើមតាមពិតយើងផ្គុំឡើងវិញហើយក៏បានយកចេញពីប្រាសាទបាយ័នយកមកដាក់ខាងក្រៅនៅវត្តប្រាសាទវិហារអំពិលវែងហើយសប្ដថ្ងៃខាងអញ្ញាធរអបសារលោកបានចឡងមួយទៀតដែរប៉ុន្តែអត់ទាន់បានដាក់ឲ្យសុភោតឬប្រើប្រាស់ឡើយប៉ុន្តែចម្លងដូចដែលមានលោកគ្រូមានសាស្ត្រាចារ្យជាច្រើនលោកពិនិត្យតាមទៅឲ្យបានទៅតាមក្បួនខ្នាតហើយរូបនេះគឺសំណាងដោយសារតែលោកគ្រូដែលយើងហៅលោកគ្រូសលោកគ្រូសណាគាត់ជាអ្នកជំនាញខាងចម្លងរូបនេះឯងនៅដែលគេទទួលស្គាល់នៅអភិរក្សឋានអង្គរនៅខេត្តសៀមរាបណាបាទបានលោក
ទទួលជួយហើយជាសំណាងល្អទៀតដែលសារថ្មមានស្រាប់បាទថ្មនោះមកដុំតែម្ដងយើងដែលថាមានតែមួយដែលសារតែថ្មមានតែម្ដុំអត់អត់តច្រើនកលៈឯងគឺមានតែមួយពីក្រោមដល់លើតែម្ដងហើយកពស់มันបានប្រប៉ិនរូបដើម 3.6 តែយើងបាន 2.97 អានឹងពើពើវាស់ឲ្យគ្រប់ខ្នាតតែម្ដងដល់ចុងខាងលើនោះថ្មម្ដុំនេះគឺទំហំប៉ុណ្្នឹងតែម្ដងហើយជាឆ្លាក់ទាំងមូលមកអញ្ចឹងធំរាប់ថាធំជាគេហើយរូបនេះដែលចម្លងចេញហើយទៅតាមបែបបត់រចនាបត់បែបនេះហើយក៏បានមកនៅសញ្ញាគីឋានសព្រំប្រយ័យនេះបាទអញ្ចឹងស្ខែតណាខ្លាចកាន់ទៅវិញសរុបជារួមគឺលោកគ្រូគាត់ប្រឹងប្រែងធ្វើយ៉ាងណាឲ្យបានទាន់ពេលវេលាពីព្រោះថានៅទីនេះគឺយើងអត់មិនសូវមានពេលវេលាសម្រាប់អូបឡាយច្រើនពេកទេព្រោះយើងទៅប្រញាប់ដោយសារយើងតូចហើយនឹងចង់បដោះបដាលមិនចង់ឲ្យលោកយាយលោកតាបងប្អូនអស់លោកបានស្គាល់ពលបធរត្រូវឲ្យបានលឿនឲ្យបានឆាប់ឲ្យបានច្រើនគ្នាដូចជាដើមឈើដែរធ្វើមកឲ្យបានលឿនតាមដែលអាចធ្វើបានហើយខ្ញុំបាទបទនៃឆ្ងាយប៉ុន្តែខ្ញុំតាមមើលតាមផេកខ្ញុំកណាគ្រូហ្វាយគុំបងគ្រូពីចង្ងាយរហូតបាទទោះក្នុងទូរស័ព្ទក៏ហ្វាយគុំទូរស័ព្ទទាំងដែរដើម្បីបានស្ដាប់បានឡាយការដែលព្រះអង្គលោកហើយសកម្មភាពទាំងអស់តាំងពីអាទិត្យទី1អាទិត្យទី2មកខ្ញុំតាមមើលมันបានแชร์ទេប៉ុន្តែបេះដូងមកតណោតដាក់នៅក្នុងនឹងដើម្បីបានឲ្យកណាដាក់ចឹងទៅគឺលោកប្រហែលអីយើងឃើញភ្លាមចឹងណាបាទតាមរហូតដឹងថាអ្នកណាចាក់ឡៃនេះអត់ឃើញតាអ្នកណាបាញ់ទឹកឲ្យល្បេះថ្មទេព្រោះអត់បានឡាយប៉ិនផ្សេងពីហ្នឹងគឺឃើញនៅអស់បាទប៉ិនដឹងមុខហើយតែអ្នកណាបាញ់ទឹកព្រោះគាត់ចង់ឲ្យមួមណាបាទខ្ញុំអត់ចង់ថាលោកតាហៀងនេះប៉ិនតែគឺគាត់គឺមួមបាទអញ្ចឹងសង្ខេបមកវិញគឺបនដែលពួកខ្ញុំនៅខាងឆ្ងាយនេះបានធ្វើជាមួយញាតិញោមទាំងអស់ហ្នឹងគឺខ្ញុំសូមប្រមូលទាំងអស់មួយគេព្រះអង្គគ្រូមកជូនដូនជីតាជីហើយនឹងញាតិញោមទាំងអស់ណាឲ្យបានបនស្មើគ្នាទៅណាបាទហើយយើងទៅជួបគ្នានៅក្នុងទៀតណាបាទអរគុណណាស់បាទអរគុណបាទអាហ្នឹងវាជឿងល្អមួយដែលយើងថាមិនបានធ្វើប៉ុន្តែកុំឲ្យគិតថាហេគេបានធ្វើតែគេអញមិនបានធ្វើចូលរួមដូចសុកចិត្តដូចការទុកអាហ្នឹងអត់ល្អវិញឯងតតណាអញ្ចឹងកុំឲ្យកើតទៅជាចិត្តអកុសលបានថាយើងមានផ្នែកផ្សេងផ្សេងគ្នាអញ្ចឹងហើយដូចថាឌីក៏អាចនិយាយពីយសោធបរៈលោកនិយាយដឹងថាស្អីទៅយសោធបរៈដឹងហ៎នៅដល់សូដីឌីមិញនិយាយយសោតបរៈមានន័យថាម៉េចយសោតបរៈនិយាយគាត់ចេះលឺដែរបើថាថាម៉េចហេមានន័យថាម៉េចលឺសារនិយាយអឺយសោតបរៈនេះគឺมันសូវមានអ្នកប្រាទេពាក្យហ្នឹងហើយពាក្យហ្នឹងអ្នកប្រាដល់ពាក្យហ្នឹងអ្នកស្រាវជ្រាវអ្នកយល់ច្រើនប៉ុន្តែខ្លះក៏ចេះប្រើពាក្យហ្នឹងប៉ុន្តែអត់សូវយល់ន័យពីពាក្យហ្នឹងទេយសោធបរៈហ្នឹងគឺយើងនិយាយពីន័យខ្លីមួយម៉ាត់មកថាទីក្រុងដែលត្រត្រង់យុះដល់រុងរឿងឋានកានបានតែក្រុងដល់រុងរឿងឋានកានហ្នឹងពាក្យថាយសោធបរៈណាទីក្រុងដែលរុងរឿងដែលឋានកានហ្នឹងមានន័យអញ្ចឹងពាក្យថាយសោធបរៈហ្នឹងទីក្រុងដែលរុងរឿងឋានកានអញ្ចឹងបាន
ទឹកដីអង្គរហ្នឹងពីដើមគេហៅយសោធបរៈហ្នឹងព្រោះសម័យហ្នឹងជាទីក្រុងដែលរុងរឿងជាងគេក្នុងសម័យពីមុនបានគេសន្មតថាជាយសោធបរៈទីក្រុងដែលមានយុទ្ធការធានទីក្រុងដែលរុងរឿងបានពេលខ្លះគេហៅមហានរនគរឬក៏គេហៅអាណាមហាចក្របានន័យថាអាណាចក្រដ៏ធំធេងសរុបមកវានៅក្នុងពាក្យយសោធបរៈហ្នឹងទាំងអស់ដល់តនេះហ្នឹងហើយវាលឺពាក្យហ្នឹងវារៀងផ្លែសម្រាប់យើងអត់ដឹងប៉ុន្តែវាមិនផ្លែទេគឺទឹកដីអង្គរហ្នឹងឯងយ៉ាងតែតលេងទឹកដីយសោធបរៈចំទៅឯណាចេះយសោធបរៈគឺទៅអង្គរហ្នឹងឯងមានអីចឹងណានៅស្រុកខ្មែរអត់ស្គាល់ស្គាល់ខ្មែរខ្លួនឯងសម្រាប់គេយកអស់ណាយើងស្គាល់ខ្លួនយើងហ្នឹងមានអីចឹងហើយតកតិនទៅលើបញ្ហាអាត្មាវលមកកាន់តួអង្គនេះវិញតួអង្គនេះពេលខ្លះគេហៅជ័យពុទ្ធមហានេតពេលខ្លះហៅពុទ្ធជ័យមហានេតណាព្រះអង្គដែលយើងឃើញនៅខាងមុខនេះហើយអាត្មាបានវាស់ជាក់ស្ដែងផ្ទាល់មិញហើយដូចនិយាយពីតម្រង់ដើមកម្ពស់2បាតប្រឡាំងទៅដល់លើ3ម៉ែត្រជាងហើយយើងនេះអាត្មាចាក់ពីតំណងក្បាលនេះខាងលើមកដល់ក្រោមជាក់ស្ដែងមិញ3ម៉ែត្រត្រឹម3ម៉ែត្រត្រឹមហើយផ្នែកយើងនេះ110វាស្មើនឹង1ម៉ែត្រមួយទឹកផ្នែកយើងព្រះអង្គនេះ1ម៉ែត្រមួយទឹកនឹងទំហំហើយប្រើពេលវេលាកសាងអស់3ខែហើយធ្វើអំពីថ្មណាថ្មភ្នំសុតអត់មានបូកបៀកស៊ីម៉ង់អីទេគឺថ្មសុតតែម្ដងអាត្មាចង់បញ្ជាក់ពីតួអង្គប្រពុតនឹងបន្តិចព្រោះធម្មតាយើងធ្វើអ្វីមួយយើងត្រូវយល់ដឹងពីខ្លឹមសារកាលណាយើងយល់ដឹងពីខ្លឹមសារទើបយើងស្គាល់ពីអត្តន័យច្បាស់ហើយទើបញ៉ាំងនៅសេចក្តីជ្រះថ្លាប្រពុតថាប្រសាតោយ៉ាងចិត្តនឹងឲ្យជ្រះថ្លាទៅបានដូចថាកាលណាយើងអត់យល់ដឹងដែលថាថ្វាយអង្គមថាដូចដុំថ្មអញ្ចឹងព្រោះយើងអត់យល់អីសោះអត់យល់អញ្ចឹងយើងត្រូវយល់ដឹងអញ្ចឹងតម្រង់ដើមនេះគឺបើយើងនិយាយទៅគឺយើងកសាងតាមបែបរចនាបថបាយ័នផងនេះណាមិនរចនាបថអង្គរទេរចនាបថបាយ័នគឺចុងសតវត្សទី10 12តម្រង់នេះណារចនាបថបាយ័នអញ្ចឹងចុងសតវត្សទី12ហើយកសាងដោយព្រះបាទជ័យវរ្ម័នទី7តម្កល់ទុកនៅចំកណ្ដាលប្រាសាទបាយ័នហើយតាំងកោធំមកនៅចំកដាលប្រាសាទកពូលចំកដាលហើយដែលគេហៅថាជ័យពុទ្ធមហានាថដោយសារថាព្រះអង្គនឹងកសាងផ្ដួចផ្ដើមឡើងដោយព្រះបាទជ័យវរ្ម័នទី5 7បានហៅជ័យពុទ្ធមហានាថប៉ុន្តែពាក្យពេញគេហៅពុទ្ធជ័យមហានាថណាពុទ្ធជ័យមហានាថព្រះប្រះពុទ្ធជ័យមហានេតបើយើងកាត់តាមសັບនៃឲ្យងាយស្ដាប់មកពាក្យថាព្រះយើងកាត់នៃមាត់ថាប្រសើរឧត្តមឧត្តមណាព្រះហើយដល់ពុទ្ធៈគឺលោកអ្នកត្រាស់ដឹងណាពុទ្ធៈលោកអ្នកត្រាស់ដឹងហើយដល់តែជ័យជាយៈហ្នឹងគឺមានន័យថាការឈ្នះឬក៏ជុំអ្នកមហាមានន័យថាធំធេងទលំទលាយមហាដល់នេថៈមានន័យថាជាទីពឹងឬក៏ជាអធិបតីឬក៏ជាធំ
អាហ្នឹងមកយើងកាត់បត់សັບមួយមួយឲ្យងាយស្ដាប់ដល់សរុបមកវិញដែលឲ្យឈ្មោះថាព្រះពុទ្ធជ័យមហានាថហ្នឹងគឺព្រះអង្គជាអ្នកប្រសើរក្នុងការត្រាស់ដឹងដ៏ធំធេងជាអធិបតីជាទីពឹងរបស់សពសពសត្វយើងនិយាយងាយខ្លីមកថាព្រះអង្គជាធំជាទីពឹងរបស់សពសពសត្វឬថាជាចំចំបងព្រះអង្គជាចំបងជាអធិបតីជាធំអញ្ចឹងបានគេតម្កល់នៅក្នុងប្រាសាទបាយ័នហ្នឹងគឺព្រះអង្គហ្នឹងជាអធិបតីធំជាងព្រះអង្គដតីបានឲ្យឈ្មោះថាមហានាថហ្នឹងគឺជាធំជាទីឧត្តមឧត្តមខ្ពង់ខ្ពស់បានតម្កល់នៅចំពាក់កណ្ដាលប្រាសាទអង្គរប្រាសាទបាយ័នហ្នឹងតេតិនទៅលើពាក្យដែលសន្មតប៉ុន្តែនៅក្នុងពាក្យខាងក្រៅខ្មែរយើងនិយាយថាព្រះអង្គប្រនេះណាព្រះអង្គគង់ប្រនេះប៉ុន្តែយើងសន្មតឈ្មោះតាំងពីដើមមកហ្នឹងគឺពុទ្ធជ័យមហានាថអាហ្នឹងគឺឈ្មោះដើមមកហើយតេតិនរឿងនាគនេះទៀតសោតនាគនេះមានច្រើនតម្រងណានៅក្នុងកម្ពីបរមត្ថចតកៈនៅក្នុងបរិឆេទទី6នៅក្នុងអភិធម្មមាននិយាយច្រើនប្រភេទណាប្រភេទរបស់នាគណាអាហ្នឹងនៅក្នុងកម្ពីដីកាហ្នឹងមាននិយាយប៉ុន្តែអាត្មាចង់បញ្ជាក់ថានាគយើងដែលធ្វើនេះគឺធ្វើបែបជានាគវប្បធរណានាគវប្បធរព្រោះហេតុអីបានថាធ្វើជាបែបនាគវប្បធរព្រោះនាគវប្បធរយើងនេះធ្វើជាក្បាលជាតម្រង់មកហ្នឹងគឺជាសត្វប្រកួតមិនមែនជាក្បាលនាគទេខ្លួនជានាគប៉ុន្តែក្បាលមិនមែនជាក្បាលនាគទេគឺក្បាលសត្វប្រកួតដោយបរាណាចារ្យហ្នឹងគឺចង់បញ្ជាក់ពីដែនដីខ្មែរយើងដំបូងគឺដែលកកើតទឹកដីកោកធ្លោកមុនដំបូងគេបំផុតហ្នឹងគឺស្ដាច់មុនគេហ្នឹងគឺដែលកើតជាសត្វប្រកួតហ្នឹងដែលបានថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដែលយាងមកកាន់ជ្រោយសវណ្ណភូមិយើងដំបូងគេហើយស្ដេចយើងដំបូងហ្នឹងគឺជាសត្វប្រកួតនឹងឯងដែលបានទៅគោរពទៅថ្វាយបង្គំមុនគេនៅក្នុងជ្រោយសវណ្ណភូមិហ្នឹងហើយបានព្រះអង្គលោកជាកតសត្វប្រកួតដែលបានគោរពបានថ្វាយបង្គំប្រពុតប៉ុណ្ណឹងដោយកំណត់ជាទេរឆានផុតពីហ្នឹងទៅបានទៅកើតជាទេវតាផុតពីទេវតាទៅយត់មកជាមនុស្សនឹងបានកើតជាស្ដេចសោយរាជនៅទឹកដីជ្រោយសវណ្ណភូមិនៅក្នុងដែនគោកធ្លោកមុនគេតាមធន់ណាអញ្ចឹងបាននាគនេះបានធ្វើជាបែបវប្បធម៌ខ្មែរយើងឲ្យតែឃើញនាគបែបហ្នឹងគឺនាគខ្មែរយើងហើយតាមធន់ណាហ្នឹងហើយអញ្ចឹងអាត្មាចង់បញ្ជាក់អញ្ចឹងហើយនាគហ្នឹងមានតម្រង់ច្រើនប្រភេទច្រើនបែបច្រើនយ៉ាងណាទៅតាមវប្បធម៌ខ្លះទៅតាមកម្ពីដីកាខ្លះហើយនាគហ្នឹងលោកពោលថានាគខ្លះគឺរិទ្ធិរបស់នាគហ្នឹងគឺប្រាទឹកនាគខ្លះរឹតប្រើភ្លើងនាគខ្លះរឹតប្រើពឹសមានផ្សេងផ្សេងសន្តានច្រើនណាស់មិនមែនឲ្យតែនាគគឺសត្វប្រើភ្លើងទាំងអស់ទេមានតាមប្រភេទទៀតនាគហ្នឹងម្យ៉ាងទៀតដែលខ្មែរយើងចូលចិត្តគោរពនឹងការតាំងនាគច្រើនសម្បីតាមប្រាសាទមួយមួយក៏យើងមាននាគច្រើនដែរដូចតាំងអង្គរវត្តក៏ដោយតាមបណ្ដាប្រាសាទផ្សេងផ្សេងតាមប្រកាន់ដៃជុំវិញឬផ្សេងផ្សេងសត្វតែនាគវាមានន័យពីរនៅក្នុងដំណើរហ្នឹងនៃទី1គឺចង់បញ្ជាក់ពីដែនដីរបស់យើងរឿងរ៉ាវបឋមនឹងនាគដំបងគេណាតែដែលជាបរិជានៅក្នុងទឹកដីខ្មែរយើងដែរមួយទៀតនាគនេះគឺតំណាងឲ្យអំណាចផងតំណាងឲ្យភាពយូរអង្គអង្វែងផងតំណាងឲ្យភាពបរិសុទ្ធផងនាគហ្នឹងណាតំណាងឲ្យ
ភាពយូរអង្វែងអំណាចនិងភាពបរិរិទ្ធសត្វព្រោះក្នុងកំណើតសត្វទេរឆានទាំងអស់មានតែកំណើតសត្វនាគទេដែលអាយុវែងជាងគេនាគខ្លះអាយុប្រពុតព្រះ5ព្រះអង្គក៏អត់តន់អស់អាយុដែរនាគខ្លះណាដូចកាលៈនាគរាជអីវិញប្រពុតព្រះ4ព្រះអង្គឥឡូវនៅមិនតន់អស់អាយុណឡើយទេដេកម្ដងភ្ញាក់ម្ដងប្រពុតព្រះ1អាព្រះមួយអង្គប៉ុន្តែមិនមែនប្រកាសថាឲ្យតនាគនោះអាយុវែងអញ្ចឹងឯងតាមបនរបស់នាគអញ្ចឹងដែរអញ្ចឹងគ្រាន់តែថានាគហ្នឹងគឺដែលខ្មែរយើងចូលចិត្តយកមកធ្វើហ្នឹងគឺទី1បង្ហាញពីភាពរឹងមាំយូរអង្គអង្វែងតំណាងពីភាពបរិសុទ្ធបានក្នុងគម្ពីរដីកាពុទ្ធសាសនាយើងដែលហៅថានាគហ្នឹងគឺមានន័យថាអ្នកដែលវាបងសេចក្តីអាក្រក់ឲ្យឈ្មោះថានាគខ្មែរយើងយកមកប្រពន្ធថានាគហ្នឹងគឺជាទីដែលនៅទីណាហើយគឺការពារភ័យគ្រោះអន្តរាយទាំងឡាយរារាំងមិនឲ្យកើតមានគេថាបញ្ជៀសនៅបាបអកុសលទាំងឡាយអញ្ចឹងនាគនេះដែលយើងយកមកប្រើហើយជាពិសេសនៅក្នុងពុទ្ធសាសនាយើងដែលព្រះអង្គគង់រចនាបថលើនាគនេះបើយើងសិក្សាតាមគម្ពីរដីកាទៅគឺព្រះអង្គគង់នៅលើនាគហ្នឹងគឺក្នុងសព្ទាទី5 6ព្រោះព្រះអង្គត្រាស់ដឹងភ្លាមព្រះអង្គមិនទាន់បានយាងតាណាទេសោយវិមុតតសុកហ្នឹង7សព្ទាវាត្រូវ49ថ្ងៃអញ្ចឹងអាសព្ទាទី1ហ្នឹងព្រះអង្គគង់លើបលាំងគង់លើបលាំងពេជ្រសោយវិមុតតសុកត្រាស់ដឹងជាប្រពុតហ្នឹងគឺបើនិយាយទៅ7យប់7ថ្ងៃ7យប់7ថ្ងៃហើយបលាំងពេជ្រហ្នឹងក្នុងគម្ពីរថាជាវិការៈនៃពេជ្រទាំងអស់ពីផែនដីមកកម្ពស់ភ្នែនព្រះអង្គហ្នឹងគឺកម្ពស់14ហត្ថនឹងបលាំងពេជ្រសុទ្ធហើយនិយាយពីតួអង្គប្រពុតយើងមកតាមទំហំជាក់ស្ដែងតួអង្គព្រះយើងគឺកម្ពស់ព្រះអង្គពីចំហឈរទៅដល់ព្រះមូលីគឺផ្នួងសក់ពីខាងលើគឺកម្ពស់16ហត្ថយើងគិតជាម៉ែត្រយើងឥឡូវស្មើប្រមាណម៉ែត្រ16ហត្ថយើងគិតមើលហត្ថជាងឈើស្មើប្រមាណម៉ែត្រអាហ្នឹងក្នុងគម្ពីរមានសម្ដែងអញ្ចឹងថាកម្ពស់ព្រះសម្មាសម្ពុទ្ធយើងនេះគឺកម្ពស់16ហត្ថណាកម្ពស់16ហត្ថ6ម៉ែត្រឬ7ម៉ែត្រ7ម៉ែត្រជាងនឹងកម្ពស់ជាក់ស្ដែងនឹងកាលព្រះអង្គជនធរមាននៅឡើយនឹងគឺកម្ពស់ព្រះអង្គប៉ុណ្ណឹងហើយនៅពេលដែលព្រះអង្គត្រាស់ដឹងឡើងគង់នៅលើរតនបលាំងនឹង7យប់7ថ្ងៃគង់7យប់7ថ្ងៃក្នុងសប្តាហ៍ទី1សប្តាហ៍ទី2ព្រះអង្គយាងចង្ក្រមដើរទៅដើរមកនឹងមិនសឹងមិនផ្ទំ7យប់7ថ្ងៃដល់យាងចង្ក្រម7យប់7ថ្ងៃឈរត្រឹងមួយកន្លែងមួយចែកដីនឹងទៀត7យប់7ថ្ងៃទៀតបន្ទាប់ពីនោះព្រះអង្គទៅគង់នៅរាជាយតនៈរតនករៈផ្ទះកែវអង្គុយពិចារណាធម៌ដែលព្រះអង្គត្រាស់ដឹងដល់អង្គុយពិចារណាធម៌ព្រះអង្គត្រាស់ដឹងហើយក៏ឆោពន់អរិយសី6000ផ្សាយចេញពីកាយរបស់ព្រះអង្គណានៅពេលហ្នឹងព្រះអង្គសព្ទាទី5ព្រះអង្គយាងគង់ដើមក្រោមដើមអច្ឆបាលក្រោតក្រោមដើមជ័យអស់7យប់7ថ្ងៃទៀតដល់សព្ទាទី6នេះព្រះអង្គគង់នៅមាត់ស្រះហើយស្រះហ្នឹងគឺមាននាគនៅទីហ្នឹងស្រះហ្នឹងហើយនាគហ្នឹងនៅពេលដែលឃើញព្រះអង្គគង់សោយវិមុតតសុកនៅស្រះមុចលិនហ្នឹងដល់អញ្ចឹងនាគហ្នឹងគេមានការគោរពជ្រះថ្លាជាមួយប្រពន្ធគេលូនចេញពីស្រះហ្នឹងមកពេនបាំងព្រះអង្គ
ហើយបើកពពែបាំងការពារថ្ងៃការពារភ្លៀងអស់7យប់7 7ថ្ងៃបានសន្មតថាជានាគមុចលិនព្រោះនាគហ្នឹងអាស្រ័យនឹងស្រះមុចជាជាលិនអាមុចលិននេះដល់ផុត7យប់7ថ្ងៃទៅព្រះអង្គលោកទៅសោយវិមុតតសក7ថ្ងៃទៀតនៅរាជាយតនៈបានគ្រប់49ថ្ងៃអញ្ចឹងព្រះអង្គយើងនេះបើគិតពីបច្ចុប្បន្នពីការចេញបួសនិងការត្រាស់ដឹងព្រះអង្គចេញបួសបច្ចុប្បន្ន29ឆ្នាំបច្ចុប្បន្នព្រះអង្គចេញបួសវិញព្រះអង្គសោយរាជតាំងពីបច្ចុប្បន្ន16ឆ្នាំរាជាពិសេសជាមួយនាងពំពីឲ្យសោយរាជបច្ចុប្បន្ន16ឆ្នាំដល់បច្ចុប្បន្ន29ឆ្នាំព្រះអង្គយាងចេញសាងភ្នោះសាងភ្នោះស្វែងរកធរអស់6ឆ្នាំបាត់បានត្រាស់ដឹងទៅជាប្រពុតបច្ចុប្បន្ននឹងគឺ35 35 29 6 35អញ្ចឹងបានស្មាថ្ងៃមុនទៅសៀមរាបឯហ្នឹងតើមើលហ្នឹងបានប្រាប់ជាងឲ្យគាត់ធ្វើហ្នឹងកុំឲ្យធ្វើចាស់ពេកក្មេងពេកឲ្យប្ររពជាមួយបច្ចុប្បន្នព្រះអង្គហ្នឹងផងព្រោះពេលខ្លះអត់ធ្វើអត់យល់តួអង្គព្រះអង្គក្នុងអេរយាបតហ្នឹងវាទៅជាចាស់ដូចមនុស្សអាយុចាស់អញ្ចឹងយើងឃើញភាកច្រើនគឺអញ្ចឹងហ្នឹងហើយអញ្ចឹងបានថាត្រូវធ្វើនោះឲ្យត្រូវតាមក្បួនផងទៅតាមវ័យផងទៅតាមបរិសាលក្ខណៈរបស់ព្រះអង្គហើយបើនិយាយពីព្រះអង្គមានគេថាបរិសាលក្ខណៈ32ប្រការអនុភិជនជាអ្នក80មានគុល108ប៉ុន្តែជាទូទៅអត់សូវមានអ្នកយល់ទេជាធ្វើជាងកាលទៅព្រះអង្គពេលខ្លះមុខអន់ជាមនុស្សផងហើយព្រះអង្គក្នុងកាពីថាស្អាតលើទេវតាលើមនុស្សទៅទៀតប៉ុន្តែដល់តែយើងមកធ្វើមុខមើលអត់បានប្រណេតក៏មើលមិនបានប្រអស់ក៏មើលមិនបានតម្រង់មើលអត់បានដល់អញ្ចឹងវាមិនដឹងថាទៅជាប្រសាខ្ពង់ខ្ពស់ដល់អាដាមមិនខោតវាអត់កោតអញ្ចឹងហើយបានយើងនេះយើងសម្រាប់សម្រាំងហ៎និយាយទៅថាវាជានិស័យពួកយើងទាំងអស់គ្នាទីមួយជាងយើងរកបានគាត់មានប័ណ្ណពិសោធន៍ច្បាស់លាស់ហើយសំខាន់ពេលវេលារបស់យើងក៏សមល្មមនិយាយថាហេតុបច្ច័យដល់ព្រមហើយជាងគាត់ក៏យកចិត្តទុកដាក់ហើយអាត្មាក៏អរគុណឌីច្រើនដែរសារទៅមើលហើយថតផ្ញើមកឲ្យសួរយោបល់រហូតដែលយើងបានមកឃើញល្អប៉ុណ្ណេះហ្នឹងគឺយើងប្រិតប្រៀងដែរជាងក៏គាត់ខំប្រឹងដែរព្រោះទៅជួបនឹងគាត់ខំថាធ្វើម៉េចឲ្យស្អាតជាបែបវប្បធម៌ខ្មែរយើងគោរពបូជាផងឲ្យវាស័ក្តិសមនឹងយើងអ្នកកាន់ពុទ្ធសាសនាផងការលើកតម្កើងព្រោះកាលណាយើងធ្វើល្អធ្វើប្រសើរឈ្មោះថាយើងលើកតម្កំតម្កើងចឹងអត់ប្រទាបបថោកឲ្យកាលណាយើងធ្វើឲ្យតែរួចវាស្មើនឹងយើងបន្ទាបបន្ថោកតម្លៃជាតិសាសន៍ខ្លួនយើងវប្បធម៌ខ្លួនយើងសាសនាខ្លួនយើងដល់តើណាណាដល់ចឹងវាទៅជាអត់តម្លៃដល់អត់តម្លៃមកពីអ្នកណាថាខ្លួនយើងនឹងឯងអ្នកដែលមិនឲ្យតម្លៃនឹងឯងអញ្ចឹងមកពេលខ្លះតើណាបានថាបានគ្រូសាស្ត្រនិយាយថាពេលខ្លះមានលុយឲ្យมันប្រកាសថាធ្វើបានល្អទេមិនមែនថាឲ្យតែមានលុយធ្វើកើតទេមិនមែនទេរឿងលុយអាចធ្វើកើតប៉ុន្តែចិត្តគំនិតបង្កើតឲ្យទៅជាភាពអត់ខ្ចោះគឺមិនងាយទេអញ្ចឹងអាត្មាចង់បញ្ជាក់ត្រង់ទាំងអស់ហ្នឹងដើម្បីឲ្យយើងបានយល់ហើយឥឡូវនេះព្រះអង្គបានចម្លងពីយសោតបរៈមកទឹកដីសញ្ញាគេស្ថានសៈ5អាចារ្យយើងហើយហើយយើងនេះជាព្រះអង្គដំបូងគេដែលបានចម្លងចេញមកមុនគេហើយដែលតម្រង់នេះអាចថាយើងទឹកដៃចង់និយាយថាវប្បធម៌ខ្មែរយើងសត់សាតជាងធ្វើក៏ឈាមខ្មែរយើងសត់សាតអ្នកតមើក៏ខ្មែរសត់សាតគំនិតចេញមកគឺថាតែខ្មែរមកសែតមកឯក្រុមបែបយ៉ាង
អមរតអញ្ចឹងហ៎អញ្ចឹងហើយបានចេញមកជាបែបតម្រងវត្តវប្បធម៌តែគ្រាន់ថាយើងកែតម្រងពិចាស់ខ្លះខ្លះដូចសកានេះឯនេះយើងបើកសកានេះនេះនិយាយទៅយើងបើកជាក្បាច់រំលេចដោយក្បាច់ហើយបើនេះផ្សេងផ្សេងទៀតនេះដែលមានប្រើជាកហាថានេះប្រើភ្លើងនេះប្រើភ្លើងគេប្រើជាតនងតនងឲ្យបើកជាកាយមានតនងទៀតអាហ្នឹងនេះដែលមានរិទ្ធប្រើភ្លើងណាប៉ុន្តែនេះយើងនេះនេះនេះគឺតាមតម្រងបែបនេះនេះនេះគឺរិទ្ធអំណាចនៃការប្រើពឹសប្រើពឹសបានន័យថាគ្រាន់តែព្រោះពឹសមកវាថាទៅកោរឹងពឹសនឹងជ្រាបរឹងហ្មងណាបន្តណាគ្រាន់តែសាយទៅហ្នឹងគឺរឹងយកមកដូចយើងឃើញរឿងគេលេងដូចពុះជ្រាបទៅរឹងស្លេកស្លាំងស្លាប់ភ្លាមអញ្ចឹងនាគនេះគឺប្រភេទនេះឯងទៅនាគនេះឯងជាប្រភេទអញ្ចឹងនាគមានច្រើនហើយនាគខ្លះទៀតជាប្រភេទនាគដែលខំនាគខំក៏ច្រើនតែមានចកោមវែងវែងព្រោះនាគខ្លះអត់ប្រើជាការព្រោះភ្លើងព្រោះពឹសឯងគឺខំយកមកគឺអត់មានភ្លើងអត់មានព្រោះពឿទេគឺខំដូចពោះខំអញ្ចឹងអញ្ចឹងបាននាគខ្លះដែលឃើញបើកជាកូមធំធំហ្នឹងគឺនាគហ្នឹងគឺអំណាចគឺត្រង់ខំហ្នឹងឯងថ្ងៃនេះយើងបានយល់ខ្លះពីរឿងនាគហ្នឹងអញ្ចឹងកុំឲ្យឃើញនេះមិនគួរនាគដូចជាកូមវែងមិនគួរនាគដូចភ្នែកអីគួរខ្លាំងអញ្ចឹងវាមានតាមបែបអញ្ចឹងអញ្ចឹងអាត្មាថាអ្វីដែលធ្វើវាងាយទេប៉ុន្តែសំខាន់រឿងយល់សិនព្រោះពិធីយើងធ្វើมันប្រមាណទេបន្តិចចប់ទេប៉ុន្តែសំខាន់ឲ្យយើងយល់ពីខ្លឹមខ្លឹមសារណាមួយក៏មិនចង់ឲ្យទេមកធ្វើបន់ជាមួយលោកគ្រូទុំមិជនាដូចសួរគ្មានដឹងអីសោះអត់ទេខ្មាស់គេខ្មាស់ទាំងគ្រូទៀតតើកូនសោះអត់ចេះអីសោះអត់តាន់ទេយ៉ាងហោចក៏ចេះបន្តិចបន្តិចទៅគ្រាន់ដោះទាល់គេសួរដែរបើគេសួរមិនដឹងអីសោះហើយដល់មិនដឹងជិះរញមកសួរលោកគ្រូខ្ញុំទៅចប់ទៅហ្មងហើយតែម៉េចចឹងឲ្យចេះខ្លះខ្លះត្រង់ចំណុចទាំងអស់ហ្នឹងអត់តាន់ទេអញ្ចឹងថ្ងៃនេះយើងបានតម្កល់នៅក្នុងទីនេះហើយហើយយើងធ្វើកិច្ចគោរពបូជាខ្លះខ្លះនៅក្នុងគ្រឿងសក្ការៈហើយព្រះអង្គជ័យវរ្ម័នទី7នោះបានក្រុមជាងគាត់បានកែខ្លះខ្លះពីទម្រង់ដែលបានធ្វើកន្លងមកដោយសារយើងពេលវេលាលឿនផងកន្លែងខ្លះមានភាពស្ទើរប៉ុន្តែយើងអត់មានពេលគ្រប់គ្រាន់យើងຕົកសិនទៅប៉ុន្តែបើនិយាយទៅគេហៅថាហេតុបច្ច័យវាត្រូវដល់ព្រមមិនមិនចង់កែសាមុនប៉ុន្តែមើលអ្នកកែមិនទាន់ឃើញឥឡូវជាងដែលដឹកព្រះមកនេះគាត់ចង់និយាយថាគាត់មានចំណេះចំណាញឲ្យប្រាប់ទៅគាត់យល់គាត់យល់ហើយយើងគ្រាន់បន្ថែមខ្លះខ្លះទៅគឺគាត់អាចធ្វើបានអត់ពិបាកអីទេអញ្ចឹងយើងបានទាំងព្រមនៅក្នុងពីចំណុចនេះហើយឥឡូវនេះយើងបានមកទីសក្ការៈគោរពបូជាទាំងអស់គ្នានៅក្នុងថ្ងៃនេះហើយបើយើងនិយាយពីបន់ពីអានិសង្ឃនៃការធ្វើនៅពុទ្ធបូជាដ៏ធំធេងការកសាងតួអង្គព្រះពុទ្ធការរលឹកនឹកគុណចំពោះព្រះពុទ្ធការត្រេកអរចំពោះគុណព្រះពុទ្ធនេះនៅក្នុងបិដកលេខ75ត្រង់ទំព័រ164នោះគ្រូបានអានឲ្យស្រង់សេចក្តីមកខ្លះៗដើម្បីសង្ខេបពីអានិសង្ឃនៃការគោរពបូជានិងការកសាងនៅព្រះបដិមាដែលមានអានិសង្ឃនៅក្នុងនោះពុទ្ធលោកសម្ដែងថាអ្នកដែលបាននឹកចំពោះគុណព្រះពុទ្ធគោរពបូជាចំពោះគុណព្រះពុទ្ធលោកថាមានអានិសង្ឃហ្នឹងគឺបើសិនជាស្លាប់ពីមនុស្សហ្នឹងទៅអន្តោទៅក្នុងជាតិខាងមុខហ្នឹង
កើតជាស្ដេចធំនៃទេវតាណាស្ដេចធំលើទេវតាហ្នឹងគឺបាន1000ដង1000ជាតិណា1000ជាតិហើយអន្តោទៅក្នុងកំណើតដែលកើតនៅក្នុងទេវលោកហ្នឹងគឺអស់76កាប់អានិសង្ឃចាំបានគេសម្រុករឿងកសាងព្រះកសាងអីដែលថាបានបន់បានអានិសង្ឃច្រើនហ្នឹងគឺចឹងឯងចឹងបានអានិសង្ឃរហូតបានតែអត្តភាពហ្នឹងគឺមិនសយ័តអស់77កាប់នឹងអានិសង្ឃណាពួកយើងទាំងអស់គ្នានេះអ្នកបានចូលបច្ច័យក្តីបានចូលរួមជួយកិច្ចការងារទាំងអស់ហ្នឹងសត្វបន់ទាំងអស់គ្នាហើយណាប់តណាហើយម្យ៉ាងទៀតហ្នឹងបានកើតបើនិយាយពីកើតជាស្ដេចចក្រវិញបាន100ជាតិបានតែជាស្ដេចធំលើផែនដីយើងនិយាយថាគ្រប់គ្រងក្នុងចម្ពោះទ្វីបទាំងមូលហ្នឹងគឺ100ជាតិនឹងអានិសង្ឃការកសាងនៅព្រះពុទ្ធបដិមាក្នុងការរលឹកចម្ពោះគុណព្រះអង្គហ្នឹងណាគឺអានិសង្ឃហ្នឹងបានកើតជាស្ដេចចក្រពត្រាធិរាជហ្នឹងអស់5អស់100ជាតិហើយមួយទៀតនឹងបានជាមនុស្សនិងទេវតាហ្នឹងគឺជាអ្នកកើតក្នុងកំណើតខ្ពង់ខ្ពស់មិនអន់ថយតែងតែមានរិទ្ធមានអំណាចមានតេជានុភាពបានន័យថាកើតក្នុងកំណើតណាណាគឺតែងតែមានយសស័ក្តិខ្ពង់ខ្ពស់ទៅណាមកណាគឺគេគោរពគេកោតក្រែងគឺមានរិទ្ធអំណាចមកគ្រាន់តែមើលគ្រាន់តែនិយាយគឺធ្វើឲ្យគេខ្លបខ្លាចមិនបាច់ប្រើរិទ្ធប្រើអាវុធអីទេបានន័យថាអំណាចបន់ហ្នឹងគឺគ្របសង្កត់មកទៅដល់កន្លែងណាគឺបានន័យថាមិនមែនទៅដុតកន្លែងនឹងចោលទេព្រោះខ្លះអំណាចដល់កន្លែងណាលាយកន្លែងអានោះមិនមែនទេមិនអំណាចបែបអញ្ចឹងឯងអំណាចបានន័យទៅដល់កន្លែងណាទោះបីអ្នកដែលល្អក៏ដោយអ្នកមិនល្អក៏ដោយគឺមានតែភាពគោរពកោតកោតក្រែងគឺខ្លាចអំអំណាចបើទោះបីយើងមិនធ្វើអីគេក៏ដោយគេគ្រាន់តែឃើញយើងគេហាក់ដូចភ័យដូចជាខ្លាចញញើតអាហ្នឹងឯងហៅថារឹតអំណាចបន់ដែលយើងបានសាងនោះឯងអាពុទ្ធបុជាមហាតេជោដល់តាន់ណានឹងអានិសង្ឃហ្នឹងហើយមួយទៀតគឺមានប្រាជ្ញាមោះមុតហើយបើសិនជាបានរលឹកចំពោះពុទ្ធានុសតិក្នុងការកសាងនឹងគោរពប្រតិបត្តិរលឹកចំពោះគុណព្រះពុទ្ធនឹងរឿយរឿយក្នុងការគោរពថ្វាយអង្គមលោកថាអនាគតជាតិទៅនឹងបានសម្រេចជាព្រះអរហន្តតាំងពីអាយុ7ឆ្នាំណា7ឆ្នាំបានសម្រេចមគ្គផលនឹងអានិសង្ឃនៃការរលឹកចំពោះគុណព្រះពុទ្ធនៃនឹងការគោរពបូជាហ្នឹងហើយមួយទៀតបើនិយាយពីកើតក្នុងកំណើតជាតិណាណាគឺมันខ្វះភោគៈសម្បត្តិទេគឺតែងតែមានភោគៈសម្បត្តិมันខ្វះខាតហើយម្យ៉ាងទៀតហ្នឹងគឺរក្សានៅការរលឹកចំពោះគុណព្រះពុទ្ធរក្សាសេចក្តីល្អក្នុងការបំពេញបុណ្យកុសលលោកថាมันទៅកើតក្នុងទីអបាយភូមិទីដែលมันល្អទីมันរៀបស្មើហ្នឹងគឺ30000កាប់ណា30000កាប់អត់ទៅកើតទេក្នុងនរកប្រែសុរកាយទេរិឆាហ្នឹងគឺកើតតែមនុស្សទេវតាអានឹងគឺចឹងហើយចង់បញ្ចប់នៃជាតិកំណើតរមែងបានសម្រេចនៅវិជា3និងបដិសម្ពទា4វិមោក8អភិញ្ញា6នឹងគឺជាអានិសង្ឃដ៏ធំធេងចុងក្រោយយើងអាចនិយាយថាបានជាទីបំផុតនៃសេចក្តីទុកនឹងអានិសង្ឃដែលយើងបានពោលជ្រះថ្លាចំពោះគុណព្រះពុទ្ធនិងគោរពបូជានៃការកសាងនៅព្រះពុទ្ធបដិមាអញ្ចឹងយើងជ្រះថ្លាអនុមោទនាទាំងអស់គ្នាណាអនុមោទនាពុទ្ធបូជាមហាតេជោឲ្យមានតេជានុភាពបាននៅបន់ស្មើគ្នាណាអនុមោទនាហើយជាពិសេសក៏សូមឲ្យបានឈ្នះទុក្ខសោករោគភ័យជាពិសេសក៏សូមឲ្យបានជានិស័យបញ្ញាសមាទិដ្ឋិហើយ
ហើយបានចូលក្នុងសំណាញ់ញាណរបស់ពុទ្ធទាំងអស់គ្នាហើយព្រះអង្គសង្ឃទៅនិព្វានកម្ឲ្យសល់ម្នាក់ឲ្យសោះណាអនុមោទនាអញ្ចឹងយល់ណាអញ្ចឹងថ្វាយគុំព្រះបានបន់តែយល់បានបន់ណាហ្នឹងគឺព្រោះជាតម្លាប់របស់គ្រូបើកាលណាធ្វើអ្វីដែលពួកយើងមិនយល់នេះគ្រាន់ថាធ្វើហើយសោមនស្សចិត្តវាអត់កើតប្រសាទតោវាអត់កើតជ្រះថ្លាអត់កើតព្រោះមិនដឹងថាព្រះអង្គហ្នឹងយ៉ាងម៉េចអីចឹងណាចឹងដែរយើងយល់ពីដំណើរកិច្ចការអស់ហ្នឹងទៅបានយើងគោរពបូជាទៅយើងបានបន់កុសលចឹងឥឡូវនេះយើងរៀបចំថ្វាយបង្គំព្រះអង្គហើយនឹងថ្វាយគ្រឿងសក្ការៈហើយយើងនឹងស្វាគមន៍ជ័យនៅពុទ្ធជ័យយមង្គលខ្លះៗនៅក្នុងកម្មវិធីថ្ងៃនេះទាំងអស់គ្នាចឹងយើងតាំងចេតនាទាំងអស់គ្នានៅក្នុងការគោរពបូជាថ្វាយបង្គំព្រះ3ដងទាំងអស់គ្នាមុននឹងចាប់ផ្ដើមកម្មវិធីក៏សូមរលឹកនឹកចំពោះគុណព្រះរតនត្រ័យគុណមេត្តាបិតាគ្រូឧបជាយាចារបព្វការីជនគ្រប់ទាំងអស់ក៏ដូចជាឧទ្ទិសទៅដល់ពពួកទេវតាទាំងឡាយមានរុក្ខទេវតាកាសទេវតារាមទេវតាទេវតាដែលឋិតនៅក្នុងជាន់ចតុមហារាជការតាវតឹងយាមាទសិទ្ធនិមមានរតីប្រណមសវតវតីក៏ដូចជាព្រមលោកទាំង16ជាន់រូបព្រម4ជាន់ក្តីវត្ថុស័ក្តិសិទ្ធិនៅក្នុងលោកទាំងអម្បាមានក៏ដូចជាទេវតាថែរក្សាទឹកដីព្រះជាណាចក្រកម្ពុជាស្វេតឆ័ត្រព្រះបរមរាជវាំងទេវតាថែរក្សានៅសក្យមុនីចាត់ដីភ្នំព្រះរាជទ្រព្យទេវតាដែលថែរក្សានៅទីទឹកដីសញ្ញាគិស្ថានសប្រាំចារីនេះក្តីក៏សូមគោរពអញ្ជើញនិងអរតនីមកកាន់ទីនៃការតម្កល់នៅព្រះពុទ្ធបដិមាពុទ្ធជ័យមហានាថនៅក្នុងទីសញ្ញាគិស្ថានសប្រាំចារីទាំងអស់គ្នាដែលលោកយាយលោកតាពុទ្ធបរិស័ទបានតែកំពុងនឹងប្រារព្ធនៅការយបនាមវិជ័យបនាមមโนបនាមការគោរពដោយកាយវិជាចិត្តព្រមទាំងគ្រឿងសក្ការៈទាំងឡាយសម្រាប់ត្រៀមគោរពបូជាក៏សូមឲ្យពពួកទេវបុត្រទេវតិតាទាំងឡាយក្នុង100000កោតចក្រវាល10000លោកធាតដែលមានស្ដេចចតឡោកកបាលទាំង4ដែលថែរក្សានៅក្នុងចម្ពូទ្វីបពមានប្របាទឆត្ររដ្ឋរូបខៈរលហកៈព្រមទាំងកវេរៈនិងសកៈទេវរាជាស្ដេចទេវតាក៏សូមអញ្ជើញមកប្រជុំគ្នាក្នុងទីនេះដើម្បីធ្វើការគោរពវន្ទាចំពោះព្រះភគវន្តមនីអរហង្គសម្មាសម្ពុទ្ធដែលល្អបំផុតគង់គួរនៅក្នុងត្រៃលោកទាំងមូលព្រះអង្គជាបកលដ៏ប្រសើរខ្ពង់ខ្ពស់ព្រះអង្គជាសាស្ត្រាចារ្យលើទេវតានិងមនុស្សទាំងឡាយពួកយើងខ្ញុំទាំងអស់គ្នាបានមកប្រជុំគ្នាក្នុងទីនេះដើម្បីត្រៀមនៅសក្ការៈទាំងឡាយគោរពបូជាហើយថ្ងៃនេះទៀតសោតក៏ជាថ្ងៃអ្នកកត្រឹកសម័យល្អសទ្ធាជ្រះថ្លាពុទ្ធបរិស័ទគ្រប់ទិសទីដែលយើងបានរួមគ្នាក្នុងទីនេះក៏ដូចជាទេវបុត្រទេវធីតាចឹងតាំងចិត្តចេតនាសទ្ធាជ្រះថ្លាគោរពថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំងអស់គ្នាអនុមោទនាកាយវន្តនាសមន្តាចក្រវាលេសោអន្តរាកាយចន្ទទេវតាសទ្ធមំមុនិរាចាសាសនន្តសង្ឃមោឃតាំងបងប្រា
វរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញអ្នកមោតស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សអ្នកមោតស្សភិក្ខវតោអរហតោសម្មាសម្ពុទ្ធតាសัพភិវតោអរហតោសម្មាសម្ពុទ្ធាសាឥតិបិសោភគ្គវេអរហំសម្ពុទ្ធោវិញ្ជាចរណសម្បន្នោសក្កតោលោកវិទូអនន្តរោបរិសត្តំទេសន្តាទេវមនុស្សានាងពុន្ធោភគ្គវាទេតាំងអរហាតិគុណសង្យន្តាំងនាមេមិតាញ្ចពុន្ធាំងឯមេសាការេអភិពោចយាមិស្វកហាតោភគ្គវតាទេកោអកាលេកោអេបាសេកោអោបណាយិកោបញ្ចានតាំងវេតិតាមពវិញ្ញោហិតិតាំងស្វាកាតាតិគុណសង្យន្តាំងនាមេមិតាញ្ចតេមង្គិមេសការេអភិពោចយាមិសុបដិបណ្ណោភគ្គវតោវជុបដិបណ្ណោភគ្គវតោសាវកសង្ឃោចេបណិបណ្ណោភគ្គវតោសាវកសង្ឃោយតិទាំងចន្ទារិបុរិសយុគីនិអន្តបុរិសបង្កលៀងសាវកសង្ឃោអាហុណៃយោបាហុណៃយោតេកេណៃយោយោអនន្តរង្គបញ្ញាកេតាំងលោកាសាទេតាំងសុបដិបណ្ណាតិគុណសង្យន្តាំងសង្ឃាំងសិរសានមេមិតាញ់អិមេសាការេអភិពោចយាមិវន្តាមិចេតយំសម្បាំងសាបតហានិសារីរកតិតមហាពុទ្ធំពន្ធរូបង សកលំ សតិយុគបកោដី ហេបិអំបមៃយំ ករន្តោ អតិតង ករានិកេតាំង កតោ លោកហេតាយនិថោ នមោ មហាកំវន្ធនិសេវិតាំងយ៉ាងភវៈភវាំងជាឆេតជីវៈលោកោនមោអវេជាតិកិលេសជាលំយ
កុសលតេកានាំងតមរយសង្ឃំសេរសានមេមិអេជេវមៃចន្តនមាសនាយំនមាសមានោរតនន វិបលង្គលានតង្គតសានុភាវេណហតន្តរៃយោអិតិបតិណបារមីសម្បានោសោពកវេអិតិបតិរមីសម្បានោសោពកវេអិតិបតិណបារមន្តបារមីសម្បានោសោពកវេបារមីសម្បានោសោពកវេអិតិបសីលឧបបារមីសម្បានោសោពកវេអិតិបសីលបារមន្តបារមីសោពកវេអិតិបនេកមៀងបារមីសម្បានោសោពកវេអិតិបនេកមៀងឧបបារមីសោភគវេអិតិបនេកមៀងឧបបារមីសម្បានោសោភគវេសម្បានោសោភគវេអិតិបបញ្ញាឧបបារមីសម្បានោសោភគវេអិតិបបញ្ញារមៃសម្បានោសោភគវេអិតិបខន្តីបារមៃសម្បានោសោភគវេអិតិបខន្តីឧបបារមៃអិតិបខន្តីបរមន្តបារមៃសម្បានោសោភគវេអិតិបបារមីសម្បានោសោភគវេអិតិបសច្ចំឧបបារមីសម្បានោសោភគវេអិតិបសច្ចំបរមន្តសម្បានោសោភគវេអិតិបមេតាសោភគវេអិតិបមេសម្បានោសោភគវេអិតិបអតន្តានបរមន្តបារមីតាបារមីសម្បានោសោភគវេអិតិបមេតាឧបបារមីសម្បានោសោភគវេអិតិបមេតាបរមន្តបារមីសម្បានោសោទេឧបេក្ខាបារមីសម្បានោសោភគវេអិតិបឧបេក្ខាឧបបារមីសម្បានោសោភគវេតបារមីសម្បានោសោភគវេភគវេតេអវិជ្ជាបច្ចយាសង្ខារាសង្ខារំបច្ចយាវិញ្ញាណំវិញ្ញាណំបច្ចយានាមរូបំ
បបាយចយាសលាយតនាំងសលាយតនាបាយចយាបាសាបាសាបាយចយាតនីបាយចយាតណហាតណហាបាយចយាឧបាទិអនាំងឧបាទិអនាបាយចយាភវភវៈបាយចយាបាជយាចរិយមរណំសោកបរតេវតងកតោមនាសបាយាសាសកេវលាសតោកាខន្ធាសសមុទយោហោតេអវៃជាយៈទ្វេវាសេសវិរិយកនិរោធាសង្ខានានិរោធោណានិរោធវិញ្ញាណនិរោធានិមរូបនិរោធនិមរូបនិរោធាសលាយតនានិរោធសលាយតនានិរោធាភាសនិរោធភាសនិរោធាវេទនាតនានិរោធាតណ្ហានិរោធតណ្ហានិរោធាឧបាទានានិរោធឧបាទានានិរោធាភវនិរោធភវនិរោធជារិយមរណំសោកបរតេវតោខតោមនាសបាយាសានិរយច័ន្ទតេសតោកាខន្ធសនិរោធោហោតេអនេកជាតិសង្សារំសទ្ធាវិសង្ខណបិសង្ខអាការង្កវេសន្តោទុក្ខាជាតិបុណបុណង្កអាការកតតហោអត់ទេទេបងគ្នាដូចទៅឆ្លាប់ពៀនដែរអត់ចាំទេបានតែមើលអត់ចាំហើយចាំបានអញ្ចឹងពីហងសាហាសមពិណមេតសាវតន្តង្គ្រេមេកលាំងឧទិតខរសសេនមេរាងទិនាតិធម្មវិទិនាចិត្តវាមនន្តតន្តេជាយមញ្ញកលានិមិរិតិរេកមពិយចិត្តសាបរន្តង្គរំបណាលវកមៈកមថន្ធយាកាងកន្តិសតានវណ្ណតតន្តេចសាបវតតេជាយមញ្ញកលាអតិមាតពុតាំងទាវកិចាកមសណៃវសតិរណន្តាំងមេតាមពុសេកវិទិនាចិត្តវាមនន្តោតន្តេចសាភវតតេអខតកាកមតហាតសតិរណន្តាំងទាវន្តយោចនបតាំងកុលិមាលវន្តាំងអតិពិសាកតមនោចិត្តវាមនន្តោតន្តេចសាកតវានកតមតរាងឯវកាភណៃយាចាញ់ចាយតន្ធវចនាំងចនកាយមាចេសន្តេនសោមវិទិនាចិត្តវាមនន្តោតន្តេចសា
និស័យចាំងវេហាយមតិសាចកវាតតេកំវេទាភិរោបតមណាំងតេអន្តភូតាំងបញ្ញាបតិបច្ចលិតោតន្តេចសាបវតតេចយមាំងកលានិណន្តោបណ្ណន្តភុជកាំងវិបតាំងមហតាំងបតហេរតេរភុជកេណតមេបយន្តោសតវេទីនាចិតវាមណន្តោតន្តេចសាបវតតេចយមាំងកលានិតោគាហតាថភុជកេណសតតហតាំងប្រមាំងទីបកាបេធានាំងញាណាកតេមវិទិនាចិតវាមណន្តោតន្តេចសាបវតតេចយមាំងកលានិអេតាបពតចយមាំងយោវាទីណោទីណតិណេសរតេមត្យន្តិហេធវានណេកវិវិធាននិចបាតវានិមោកាំងសុខាំងអធិកមៃយនរោសាបញ្ញោឥឡូវយើងកាន់ផ្កាទាំងអស់គ្នាទៅហើយចាំបូជាហើយយើងនឹងស្រែកជ័យខុសបន្តិចហើយបាចផ្កាទាំងអស់គ្នាចែកផ្កាផ្កាទាំងអស់មានប៉ុណ្ណឹងណាណាអញ្ចឹងហ៎មកចែកគ្នាទៅចែកគ្នាណាស់ខាត់មកមុខតិចមកកុំឲ្យឆ្ងាយពេកគេបាក់ការអត់ដល់ហ្នឹងហើយហើយយើងឈរតែម្ដងទៅបាទក្រោកឈរណាឈរទាំងអស់គ្នាណាក្រោកឈរមកជុំគ្នាទាំងអស់មកតាអាចចូលមកជុំមកក៏បានដែរខិតគ្នាតិចមកឲ្យជុំមកចូលជុំវិញព្រះអង្គមកហ្នឹងហើយឥឡូវនេះយើងនឹងស្រែកជ័យខុសហើយនឹងជាយន្តោប្រសិទ្ធពរថ្វាយជ័យមង្គលហើយចំពោះរឿងព្រះបដិមាអាត្មាចង់បញ្ជាក់ថានៅពេលណាដែលគេកសាងហើយទោះបីធ្វើអំពីថ្មក៏ដោយពីដីក៏ដោយឬក៏ពីអ្វីក៏ដោយពីឈើក៏ដោយឲ្យតែចេញទៅជារូបរាងត្រូវតាមតម្រង់លក្ខណៈរបស់ព្រះសម្មាសម្ពុទ្ធហើយទោះបីអភិសេកក៏ដោយមិនធ្វើកិច្ចពុទ្ធាភិសេកក៏ដោយក៏យើងគ្រប់ថ្វាយបង្គំបានដូចគ្នាមែនថាដល់តែធ្វើពុទ្ធាភិសេកហើយបានទៅជាតួព្រះអង្គគឺអត់ទេព្រះអង្គលោកបានប្រាស់ដឹងហើយព្រះអង្គមានបារមីគ្រប់គ្រាន់ហើយអ្វីដែលយើងធ្វើពុទ្ធាភិសេកគឺមានន័យថាតម្កល់តម្កើងបង្ហាញពីការគោរពពីការលើកតម្កើងចំពោះ
គុណរបស់ពុទ្ធទេមិនមែននាំគ្នាបញ្ចូលបារមីឲ្យព្រះទេណាណែបារមីយើងស្មើព្រះទេទីកុំច្រឡំមិនមែននាំគ្នាបញ្ចូលបារមីឲ្យព្រះទេយើងនេះអ្នកអត់បារមីឯងបានមកសុំបំពេញបន់បារមីជាមួយពុទ្ធដល់តនណាហ្នឹងហើយមែនទេបាច់ផ្កាបញ្ចូលបារមីឲ្យព្រះដូចកន្លែងខ្លះតាក់អំបោះកតាក់កព្រះផងតាក់ប្រកេះផងនៃព្រះអ្នកតោះហើយណាអាហ្នឹងបាបវិញតោះវាអត់ត្រូវទេតែចង់បារមីខ្លួនឯងប្រកែយកខ្សែរតៈកព្រះបាបតោះអត់ត្រូវទេហ្នឹងនោះมันបង្ហាញពីការគោរពទេខុសហើយអញ្ចឹងយើងនេះអត់ធ្វើអញ្ចឹងទេអញ្ចឹងយើងតាំងចិត្តចេតនាទាំងអស់គ្នាហើយចាំថាតាមថ្មាទាំងអស់គ្នាហើយនៅពេលណាដែលយើងស្រែកចេះយខុសចប់មួយសាទៅយើងបាចផ្ការួមគ្នាម្ដងណាសូត្រ3ដងយើងបាចទាំង3ដងតបានទេទាំងអស់គ្នាណាហ្នឹងហើយហ្នឹងហើយផ្កាយើងនឹងទុកបាច3ដងទាំងអស់គ្នាអញ្ចឹងអនុមោទនាជាយោហេពុទ្ធសាសរិមតោអយ៉ាងមិរសច្ចាបាបិមតោបរាជយោព្រះសម្មាសម្ពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមាហើយមាមានចិត្តបាបចោះចាញ់ព្រះអង្គហើយយៈយោហេពុទ្ធសាសរិមតោអយ៉ាងមិរសច្ចាបាបិមតោបរាជយោព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមេហើយមេមានចិត្តបាបចោះចាញ់ព្រះអង្គហើយយៈយោហេពុទ្ធសាសរិមតោអយ៉ាងមិរសច្ចាបាបិមតោបរាជយោព្រះពុទ្ធដ៏មានសិរីព្រះអង្គឈ្នះមាហើយមាមានចិត្តបាបចោះចាញ់ព្រះអង្គហើយចយន្តោពោធិយាមូលេសាចានាងនន្ទវតនោអេវាងថ្វាងវជយោហើយចយាសចយមង្គលេអបរាជិតបាលាំងបតវិបោករេអភិសេកេសាពពន្ធានាងាកាបតាបមោតតសនាកតាំងសមាំងកលាំងសពពិតាំងសកណាសមហតាចសយាថាំងព្រមចារិសពតិខេណង្កាយកម្មង វាចាកម្មង បតិខេណង បណិតិតេ បតិខេណា បតិខេណា និកតវា និលពេន តេ តេ បតិខេណេ ចយន្តោ ពោធិយាមូលេ សាខ្យាណាង នន្ទវាទនោ អេវាង ថ្វាង សជ្ជយមាង កលេ អបរាជិត បលាំង កេសីសេ បតវិបោក រេអភិសេកេសាពពុទ្ធានាងាកាបតាបមោតតសនៈកតាំងសមាំងកលាំងសកណាសមហតាចសយតាំងព្រមចារិសពតិខេណាងកាយកម្មាំងវាចាកម្មាំងបតិខេណាងបតិខេណាងបណិតិតេ
បត្យខេណាបត្យខេណានិកាទវានិលពិអន្តៈទេបត្យខេណេចយន្តោពោធិយាមូលេសាខ្យានាំងនន្ទវធនោអបរាជិតបាលង្កេសិសេបតវិបាខរេអភិសេកេសាពពន្តិអនាងាកាបាតោបមោតេតសញ្ញាកតាំងសមង្កលង្សពពិតាំងសហតេតាំងចសយតថាំងប្រមមចារិសពតិអខេណង្កាយកម្មំវាចាកម្មំបតិអខេណង្កាបតិអខេណង្កាមនោកម្មំបនិតិតេបតិអខេណាបតិអខេណង្កាតេបតិអខេណេសកតវាពុទ្ធរតនាងអសតាងអតមំវរាងឯតាំងទេវមនោសានាងបថតេចេណសាទេណានាសੰសាពេតុកាវបសមេនតតេសកតវាទេមរតនាងអសតាងអតមំវរាងបរិឡាហោបសមនាងទេមតេចេណសាទេណានាសੰពេភយយាវបសមេនតតេសកតវាសង្ករតនាងអសតាងអតមំវរាងអោណៃយ៉ាងបោណៃយ៉ាងសង្កតេចេណសោតេណានាសੰបតវាសមេតតេសាពិតយោវិវច្ចន្តសាបរកោវិនាសន្តមេតេពវៈធ្វន្តរាយោសកេតិឃាយុកោសនច្ចង្វាធិបច្ចាយនោចត្តារោតេមេវត្តន្តេអាយុវណ្ណោសកហង្គពលង្គអនុមោទនីអនុមោទនីពុទ្ធបុជាមហាតេជោធម្មបុជាមហាបញ្ញាសង្ឃបុជាមហាតណាំងឈ្នះទុក្ខសោករោគភ័យទាំងអស់គ្នាអនុមោទនីសពសាធុការអនុមោទនីចឹងយើងអង្គុយទាំងអស់គ្នាអត់សមាធិទេនាំចប់អីផងហើយទាំងអង្គុយសមាធិហ្មងហើយជក់សមាធិអើដីតែប្រកេនព្រះប្រកេនហើយមកពុទ្ធិផ្សាយណាមកប្រកេនប្រកេនហើយព្រះអង្គណាដែលថាខ្ញុំមកប្រកេនប្រកេននឹងទីព្រះអង្គណាណាចិត្តយៈតុពវាងទាំងអស់គ្នាណាសុខមាណចឹងយើងថ្វាយបង្គំចុងក្រោយទាំងអស់គ្នាយេចពុទ្ធេអតីតាចេយេចពន្ធាអនាគតាបច្ចុប្បន្នាចេយេពុទ្ធេអតីតាចេយេចពន្ធាអនាគតាបច្ចុប្បន្នាចេយេពុទ្ធេ
មេសាពតិយេចតហមេអតិតាចយេចតហមេអនាគតាបច្ចុប្បន្នាចយេអហង្វន្តិមេសាពតិយេចសង្ឃេអតិតាចយេចសង្ឃេបានាចយេសង្ឃេអហង្វន្តិមេសាពតិតោអេណាដែលខ្ញុំព្រះករុណាហើយក្នុងព្រះពុទ្ធជាម្ចាស់សូមព្រះពុទ្ធជាម្ចាស់អត់នៅតនោដល់ខ្ញុំព្រះករុណាតអេណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លន់ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៅតនោដល់ខ្ញុំព្រះករុណាតអេណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លន់ជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅតនោដល់ខ្ញុំព្រះករុណាខ្ញុំសូមថ្វាយបង្គំពួកព្រះបរមម្ចាស់ដីព្រះសារីរកធាតុនៃព្រះពុទ្ធនិងមហាពុទ្ធិប្រឹងដែលគុណនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលកំបាំងអញ្ជាលីនំនាងអង្គព្រះមោនីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអស់ដោយតេជៈនៃគុណព្រះមានបណ្ឌប្រសើរគួរដែលតែងតែរំលួរំដោះទុក្ខភ័យអន្តរាយចាតុងផងទាំងឡាយសានត្រូវទួចិនឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមតាន់ព្រះអរិយមេត្រីថ្លៃវិសិនសូមបានឃើញធម៌ពិតប្រាថ្នាហងតិចជះខ្ញុំសាងសំអិតសំអាងអត់កាយវាចាសូមសុខសាភិមរួចពីទុក្ខាឆ្លងដល់ត្រៃមហាគ្រប់ជនគ្រប់ជាតិកំឲ្យខ្ញុំឃ្លាតពិសលនឹងទានកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលមាតាបិតាគុណគ្រូបជាយាចាគុណញាតិកាប្រាំពីសន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានកោសលកានកានសូមសុខសេមខ្សាន្តដល់ឋានផនតុកសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតុងសូមឲ្យជាសិនតែដល់ហើយនៅបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសន្តបាត់សេចក្តីសោកទៅហងហោនទោសាពាំងសោមៀងកលៀងសោមៀងកុលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងរាខន្ធសាបតិវតាទេវតាទាំងពួងទាំងឡាយចូលរសានៅខ្ញុំសាបពុទ្ធិអនុភាវេនាដោយអនុភាពលោកភាពនៃព្រះធម៌ទាំងពួងសាបសង្ឃេនុភាវេនាដោយអនុភាពនៃព្រះសង្ឃទាំងពួងសោតេហោនតនិរន្តរំសូមសេរី
ដល់ខ្ញុំឲ្យបានគ្រប់ពេលកំបីមានចន្លោះឡើយសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនិងសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យសាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាក្យមុនីសម្ពន្ធត្រង់ត្រាឋានាទេសន្តិបរំដតីក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនាសូមឲ្យបានសេចក្តីសុខចម្រើនប្រាសចាក់ទុកទោសកម្មពីវរៈកម្មចាស់កម្មថ្មីសូមឲ្យរលត់ជាឆ្ងាយទៅសិរីសួស្តីជ័យមង្គលពុទ្ធបោជាមហាតេជោធម្មបោជាមហាបញ្ញាសង្ឃបោជាមហាតណាំងចូលកើតមានដល់គ្រប់គ្នាសូមឲ្យបានបញ្ញាសមាទិដ្ឋិជាទីបំផុតនៃសេចក្តីទុកគ្រប់គ្រប់គ្នាអនុមោទនាសព្វសាធុការអនុមោទនាចឹងយើងចប់ប៉ុណ្ណេះចុះសំតមមប៉ុណ្ណេះមកមកចុកជើងនឹងហើយចង់បញ្ចប់នេះជូនបណ្ឌកសាលទាំងអស់គ្នាណាពួកយើងมันបានរាយរាប់ឈ្មោះកខកោខងយទេណាសត្វបណ្ឌទាំងអស់គ្នាដែលបានជើញមកបំពេញទាំងអ្នកមានកម្លាំងកាយកម្លាំងចិត្តកម្លាំងប្រាជ្ញាក៏ដូចជាសះគុណទាំងក្នុងស្រុកក្រៅស្រុកទាំងអស់ដែលមិនបានជើញមកក្តីបានមើលទៅតាមការឡាយនេះក្តីក៏សូមអនុមោទនាត្រេកអរជ្រះថ្លាចំណែកបន់ហើយក៏សូមបន់កសលនេះជួយត្រត្រង់ឲ្យបានសេចក្តីសុខសេចក្តីចម្រើនជាពិសេសក៏សូមឲ្យមានបញ្ញាភ្លឺថ្លារុងរឿងហើយក៏សូមឲ្យបានជាបច្ច័យជានិស័យដែលយើងបានកសាងនៅតួអង្គព្រះពុទ្ធបដិមាទុកគោរពបូជាសម្រាប់មនុស្សទេវតាដែលយើងបានធ្វើឲ្យដោយល្អប្រពៃនេះក៏សូមឲ្យបានជាចំណែកជានិស័យនៅពេលណាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងកាលណាក៏សូមឲ្យបានកើតទានសាសនារបស់ព្រះអង្គសាមេត្រីត្រាស់ដឹងចុងផតកម្មហើយក៏សូមឲ្យបានចូលទៅបំពេញបុណ្យកុសលស្ដាប់ពធពី3គាថាប្រតិបត្តិធម៌យានាយានាក៏សូមឲ្យមានបញ្ញាមានឈានអភិញ្ញាប្រសੰវិទាព្រមទាំងនឹងវិជ្ជា3វិជ្ជា8ក៏សូមឲ្យបានជានិស្ស័យរួចចាក់ទុកកំបីខានឡាយអនុមោទនាសូមឲ្យបានចំណែកបន់ស្មើស្មើគ្នាជានិស្ស័យនៃការចិញ្ចាក់ទុកទាំងអស់គ្នាអនុមោទនាដោយតិជានភាពក៏សូមឲ្យបន់កសលជួយត្រត្រង់ឲ្យបំពេញកិច្ចការគ្រប់បែបយ៉ាងក៏ដូចជាយើងទាំងអស់គ្នាមានបំណងផងប្រាថ្នាយ៉ាងណាយ៉ាងណានោះក៏សូមឲ្យអំណាចនៃពុទ្ធបូជាមហាតេជោមានតិជានភាពសូមឲ្យបានសម្រេចដូចគោលបំណងផងប្រាថ្នារៀងរៀងខ្លួនទៅហងអនុមោទនាចឹងបញ្ចប់ប៉ុណ្ណេះចុះយើងអាចសម្រាប់បានណាថតរូបជុំគ្នាអស់ហើយមកមកជាងថតថាសុំថតរូបជុំគ្នាមួយទុកបាត់មកមកចឹងមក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 សាសានេះចេញមួយយកនេះចេញមួយឈរមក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 តោះតោះមក
មកមកមកសរែចូលមកចូលមកអស់គ្នាមកកុយមុខនេះខ្លះអីខ្លះមកយាយមកអត់ទេមកអង្គុយនេះខ្លះអើកុយខ្លះចូលខ្លះមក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 អើមកមកជុំគ្នាមកចូលមកចូលមកចូលទាំងអស់គ្នាមកខាងនេះខ្លះខ្លះយកយកយកនេះដាក់កោឡាមកឲ្យឡើងឈរខ្លះមកប្រោះប្រោះឈរលើនេះខ្លះមកឡើងឡើងយកដាក់ចូលគៀនឲ្យលោកគេលេងថិតទៅនោះទីយកសហ្នឹងអើបានបានបានអត់អត់អីទេបានបានមកមកមកឡើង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 ខ្លះមកឲ្យបានខ្ពស់លើកនេះដាក់ខិតចូលគៀនតិចមកនេះជើងគៀននេះដាក់ខិតចូលគៀនតិចមកអឺហ្នឹងហើយមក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 ម៉ាម៉ាម៉ាអត់អត់អត់ជាប់មុខឯងប្រយ័ត្នបានសួរអត់ដេញមកវិញម៉ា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 អាបានបានបានជាងបានអីមកតែមកងាកងាកឲ្យចេញចេញមកមកកម្លាយកម្លាយបាំងមកគ្នាមកមកមកអឺស្មាតថាមកចេញអស់ទៅអានេះអាណោងពេញតែហ្នឹងដូចសម្ញាំហ្មងហ្នឹងហើយឲ្យស្លាស់ស្លាស់ខ្ញុំមកណាចុះលោកយាយអៀនេះមកចុះលោកយាយថ្ងៃនេះថតបាំងរមៀមដៃកាមេរ៉ាហ្នឹងឃើញដែរអូថតគ្រប់ទូរស័ព្ទហ្នឹងមកទៅដល់យប់មិនទាន់ហើយមកចាប់ស្មាបង្ហោះទៅសេវរបស់នណាយកនឹងចុះយត់មាន1 2 3អីសោះអ្នកគ្នាខំមើលកាមេរ៉ានេះងាកតាណាយប្រកាសមើលបាច់ទីមរៀបហ្នឹងតោះតែអ្នកតោះតែឡាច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 គាត់មានដៃគាត់ថាមើលឡើងទៅលមេឃអាបានយ៉ាប់យ៉ាប់យ៉ាប់ជន់បាយទូរស័ព្ទអ្ហ៎
អើតើវិញអត់អត់នោះសញ្ញាហ្នឹងហ៎អត់ទេបងអើហ្នឹងហើយបានឆ្លៀតមកយកបានកសាលហ្នឹងហើយជូនបានកសាលចេះຕົកសោករកភ័យសម្រាប់ធររួចចាក់ຕົកណាបាទហ្នឹងហើយសុខសប្បាយអើសាធុសុខសប្បាយអស់គ្នាបងនៅហ៎ថតមែនចូលមកដល់ចូលមកចូលមកអាថតមកចឹងមកអូលៀនទៅខាងជើងមកនឹងខ្លះមកចឹងហើយចូលចិត្តបងឲ្យស្នេហ៍ទៅរកអាទៅចឹងនេះកូនមកចូលនេះចាំ1 2 3 4ចាំតែ3រហូត14ចឹងលែងញឹមកាត់ហ៎មកយាយមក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 ខៃខៃមកមកគេថតសិនមកគេសុំមកគូគេសិនណាហើយមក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 ណាថតឲ្យមកថតឲ្យថតឲ្យណាស់ណាស់ក្មេងក្មេងជួយថតឲ្យអាសយ៉ាណាសយ៉ាថតឲ្យថតថតឲ្យយាយផងថតថតបីល្អនេះអស់មកប៉ោះ20000មកប៉ោះ20000ថតមកស្មាថ្លៃទេឲ្យប៉ោះ20000យាយលេងណាសុខសប្បាយសុំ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 ព្រះអង្គគ្រូតិចតាមព្រះអង្គគ្រូនេះមកអស់ចិត្តយាយចូលចិត្តទៅនឹងយាយម៉ែតោះតោះតោះបានមកទៀតមកយាយមកទៅមួយបងមកមកអូនេះទេមកអឺចាំងអូហើយមកមកមកណាស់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 មកទីកានេះមកកតិយកខចូលខាងទីចឹងហើយអាខាត់ថយទីមកមកទីអចឹងហើយអត់ទៅមកលើដៃទៅឡើងតាតាតាថា2ហ្នឹងតែហើយណាស់ស្មាតចង់ដល់ដង្ហើមហ្នឹងម៉ែ
អូកាមេរ៉ាច្រើនពេកឡែរវល់ថតពេកដកដង្ហើមណាម៉ាម៉ាម៉ាអងមកអាមញ៉ាំទៅផ្ទះណាទៅផ្ទះណាបាសម្រាប់នេះអូអូចាំមកមកចាំញ៉ាំទៅផ្ទះសោតមកចាំមកខិតខំមិនទេនេះមកកនេះហ្នឹងហើយគាត់ដោះម៉ាស់ជិះមកបាត់មកមកកណាត់ទៅអូតាហើយថតថតសន្លឹកថតវីដេអូអើហើយហ្នឹងហើយបងកណ្ដាលតែគុំនេះអញ្ចឹងហ្នឹងហើយយុវនៈសុខៈពលៈវចៈទុកអស់គ្នាណាសុខបាយបាទមកខាត់លឿនតិចអឺបាយបាយមកតិចអឺមកអាយបានដៃឯងមកហើយដៃថតអំផោះអត់ហ្នឹងហើយយីស្អីអឺអង្គណាខ្ញុំមកបុកមួយមើលបាទណាសុំចូលវិស័យមកមកណាអាហ្នឹងមកចឹងតែកងអាហ្នឹងក៏បានដែរតាតាពីរនាក់ហ្នឹងអាត្រូវហើយមើលទឹកសត្វនៅណានេះណាទៅគៀនហ្នឹងសាអាហើយអើយនៅទៅទៀតណាណាសត្វនេះសាយបន់ហ្នឹងណាហាហាអើហើយសុខបាយអូអីគេណ៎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 មកលឿនថ្ងៃបាត់សម្រស់អស់ហើយអូវីវីណាថ្ងៃខ្សោយសម្រស់មកមកមកតិចមកណានឹងព្រមចូលសោះបងយើងមកសុំមកព្រោះថាកែតយើងមួយព្រះអង្គចុះហ្នឹងអត់ទាន់មានមកអរគុណចូលទៅចាញ់លេខចាំអានអ្នកថតហើយគេថតណាហើយគេថតឲ្យចាញ់អត់អស់ចេះថតមកយើងបាច់ចៅគេទេ
អីទេព្រះអង្គនៅហ្នឹងទេមានរតនាទេព្រះនៅចង្អោហ្នឹងទេថតពេលណាក៏បានហើយសំខាន់អ្នកប្រញាប់អាហ្នឹងថតមុនចុះបាទបើសិនចាចេញអត់បូនតាគង់នេះក៏លុតគង់ហ្នឹងហើយលុតគង់លុតគង់ទៅលុតគង់ទៅអាបាទអរគុណណាសំណាយមួយសំណាយមួយមកវាថតអស់ហើយអាម៉ាម្នាក់ឯងម្ដងមកមកចាំពាក់កដាលទេមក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 មែនអីយកទៅដាក់ចាត់មុខតិចណាមកស្រីស្អាតផងទៅតាំងទៅអូអូកូនអូថាតែនេះកូនតាទៅមិញមិញមិញថតហើយមិញទៅឆ្ងាយទីបាត់បាំងព្រះគេទៅបាត់បាំងសុកឡងចាំតែមិនគួរចាំតែបាញ់តិចបាញ់ស្មាត់បាត់ទៅអឺពូចាប់ពូយើងតាន់ណាបើថាតាន់រើចេញបាញ់ទឹកហ៎ហ៎អញ្ចឹងមកយកផងដាក់ជុំនេះដាក់ណាWhy? Bắt ông ra.
ត់អីសាចុះហើយចាំបាញ់ទឹកបាទហ៎យ៉ា